ជំរាបសួរពេលល្ងាចសួស្តីបងប្អូនទាំងអស់គ្នាអូយថ្ងៃនេះអឺមកឲ្យបងប្អូនឃើញផ្កាមកផ្ទះខ្ញុំបន្តិចបងប្អូនអើយរីកស្អាតមែនទែននេះគេកំពុងតែបញ្ចេញសម្រស់ណាបងប្អូននេះខាងនេះឡើងមកឡើងច្រើនហើយមកខាងនេះអេបានជាង10តងឯងបងប្អូននេះគេរីកមកអូយនេះក្លាបក្រហមខ្ញុំចេញមកវិញបងប្អូននេះនេះរីកផ្កាមកវិញហើយហើយដើមកលាបនេះគាស់មកពីក្រោយបងប្អូននេះមកដើមនេះរស់អានេះងាប់អស់ហើយចាំកាប់អាងាប់ចោលនេះទុកឲ្យរស់មួយគេរស់មកដើមធំនេះបងប្អូនអូយមកកលាបខ្ញុំផងអូយអានេះគេប្រឹងលាស់មកវិញហ៎បងប្អូននោះបងប្អូនមកនេះស្អាតបងប្អូននេះនេះហើយមកដើមនេះលែងមកលងកប់សេរីហ្មងកប់សេរីហ្មងចាខ្ញុំស្រឡាញ់ផ្កាពណ៌លឿងបងប្អូននេះកលាបលឿងប៉ុន្តែស្រឡាញ់ត្បិតតថាស្រឡាញ់ពណ៌លឿងមិនដាក់តែលឿងសុទ្ធទេបងប្អូនអូមកកាច់ដោយបាទខ្ញុំដាក់ខ្ញុំមានគេហៅថាដាក់ពណ៌លាយចូលគ្នាខ្ញុំមានពណ៌លឿងក្រហមហើយនិងផ្កាឈូកអានេះលឿងបងប្អូនអានេះលឿងអានេះដើមពេញប៉ោះខ្ញុំឲ្យបងប្អូនតាន់បានប្របែកដាំផងឆ្នាំតែមិញនៅខាងមុខហ្នឹងខ្ញុំដាំពេញប៉ោះឲ្យបងប្អូនដល់ពេលឥឡូវដាក់ផ្កាវិញហើយយកសម្រស់នេះកំពុងពេញរីកហើយបងប្អូនអើយមែនទេអូវ៉ាវហើយមកនោះគេមកតោងមកនោះចាប់ដើមកពុំកពុំមកទៀតហើយបងប្អូនហើយនេះផ្កាពណ៌លឿងខ្ញុំនេះបងប្អូនអាខ្លះគេរយអញ្ចឹងទៅគេមានអារីកមកបន្ថែមអញ្ចឹងណានេះកពុំមកទៀតបងប្អូននេះអានេះខាងនេះមួយដែរអូយថ្ងៃនេះចង់មកអួតផ្កានេះហេបងប្អូននេះព្រោះវាស្អាតវាចាប់ផ្ដើមរីកស្រស់ហ៎បងប្អូនហើយនេះអានេះរស់បានមួយដើមបងប្អូនបើនិយាយទៅគេតែថាងាប់ហើយព្រោះឯ2ឆ្នាំហើយដែលឃើញវាលាស់មកឥឡូវឃើញលាស់មកវិញនេះដើមនេះសល់ពីគេគល់ចាស់ឲ្យបងប្អូនសល់ពីម្ចាស់ផ្ទះចាស់អញ្ចឹងណាខ្ញុំថាកាប់ដើមផ្ដាច់ពូជតើឥឡូវគេលាស់មកហើយនេះមកផ្ទះខ្ញុំបងប្អូនអត់តាន់ស្រស់ស្អាតទេព្រោះកលាបនេះតូចទេបងប្អូនខ្ញុំគិតថាប្រហែលជាមួយឆ្នាំប្រហែលជាឆ្នាំក្រោយឬក៏2ឆ្នាំក្រោយវារីកធំគ្រាន់ហើយថ្ងៃនេះអាកាសធាតុអត់អីទេបងប្អូននៅខាងខ្ញុំល្អប៉ុន្តែយប់នឹងភ្លៀងទៅទេសាមិញភ្លៀងរហូតមួយថ្ងៃវល់ល្ងាចបងប្អូនថ្ងៃនេះក៏អត់ភ្លៀងទេតែស្អែកនឹងភ្លៀងទៅទេបងប្អូនមើលសុខសប្បាយទាំងអស់គ្នាបងប្អូនថ្ងៃនេះចង់ឲ្យបងប្អូនឃើញសម្រស់ផ្កាមុខផ្ទះខ្ញុំអញ្ចឹងណាអានេះខាងមុខមុខឡើងមកចដើហើយនេះចំហៀងបងប្អូននេះសូវបានរៀបចំទេបងប្អូនអើយនេះអានេះផ្កាស្អីមកខាងគៀននេះរៀង slow connection នេះបងប្អូននេះកលាបកលាបនេះសតបស្ដើងឯងបងប្អូនហើយចង់និយាយថាចេះនេះខ្ញុំស្ដាយផ្កានេះមែនទែនពេលដែលវារីកឯងខ្ញុំអត់បានថតមកថតអត់តាន់បងប្អូននេះឥឡូវសពោតនោះហ៎ផ្កានេះវាស្អាតប៉ុន្តែគ្រាន់ថាវារីកហើយវាអត់ខាងគេតែអត់សូវមាន service ទេបងប្អូនអានេះគេមានមកខាងនេះទៀតនេះអានេះពណ៌រៀងតបែកព្រៃរៀងបែកស្វាយបងប្អូនខាងនោះស្អាតជាងខ្ញុំស្រឡាញ់ពណ៌ខាងនោះជាងពណ៌ការ៉ុតពណ៌តក្រូចពណ៌ការ៉ុតពណ៌តក្រូចចាស់នេះស្អាតទេខមកគុំនេះឡើងចុះតិចតងហើយស្អាតដែរបងប្អូនមកកូនក្មេងជិះកង់អូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រាចង់ប្រអួតផ្កាអាឡូអាស៊ីនួនសុខសប្បាយអូនផ្កាមកផ្ទះបងកំពុងតែពេញរីកអូននេះស្អាតហ៎ដាក់កលាបកលាបនេះទូចទូចឯងនេះចាប់ផ្ដើមបានប៉ុណ្្នឹងឯងតែមិនកលាបតែបាន3ពណ៌ទេហើយនេះពេញប៉ោះនេះពេញប៉ោះតែនំបបែកដាំផងសមួយហ្នឹងឯងអត់អា អានេះដូចដូចអានេះវាអានេះពេញប៉ោះដែរបងប្អូនប៉ុន្តែអឺអាសัตว์អីអឺអាថ្មល់ថ្មល់គេហៅអី poly molly poly ស្អីគេនោះដូចអាកូនជ្រូកទុយទុយបងប្អូនអូអានឹងស៊ីសាហាវស៊ីលឿនកែបងប្អូនសុខសប្បាយទាំងអស់គ្នារីករាយថ្ងៃពុតពេលល្ងាចចាហើយក៏ញញឹមចាំទទួលព្រឹកថ្ងៃពហោះសុខសប្បាយទាំងអស់គ្នាបងប្អូនជម្រាបលាបាយបាយ។